ជម្រាបសួរបងប្អូនប្រិយស្ដីទាំងអស់គ្នាជួបជាមួយនាងខ្ញុំទៀតហើយទុយស៊ីណូនថ្ងៃនេះបងប្អូនខ្ញុំយកពាក្យខ្លះៗយកមកចែករំលែកដល់បងប្អូនប្រិយស្ដីទាំងអស់គ្នាដែលកំពុងតែរៀនភាសាអង់គ្លេសជាមួយនឹងនាងខ្ញុំទុយស៊ីណូននឹងបងប្អូនថ្ងៃនេះខ្ញុំមាន10ពាក្យយកមកចែករំលែកដល់បងប្អូនដើម្បីឲ្យបងប្អូនរៀនឲ្យរីកប្រសើរឡើងបងប្អូនឥឡូវនេះមើលនៅក្នុងអេក្រង់របស់នាងខ្ញុំពាក្យអស់នេះគឺថាតកតងតំណងនឹង medical history ឬមួយ medical practices បានធ្វើឡើងបងប្អូនអានេះតកតងដល់លោកបណ្ឌិតឬមួយ scientist ឈ្មោះគាត់ Jonas Salk ឥឡូវនេះខ្ញុំយកពាក្យអស់នេះយកមកចែករំលែកដល់បងប្អូនសូមបងប្អូនមើលនៅក្នុងអេក្រង់របស់នាងខ្ញុំពាក្យអស់នេះគឺថាតកតងនឹង medical terminologies នឹងបងប្អូនតកតងក្នុងវិទ្យាសាស្ត្រ scientist as well as medical ក្នុងពាក្យពេទ្យអីនឹងបងប្អូនឥឡូវនេះបងប្អូនពាក្យទី1 epidemic ពាក្យនឹងគឺថា epidemic នឹងគឺថាការជំងឺរាតត្បាតបងប្អូនជំងឺរាតត្បាតនេះបើសិនយើងមានគឺថាជំងឺរាតត្បាតជំងឺឬមួយរោគពេកអ្វីមួយដែលធ្វើឲ្យរៀលដាលនៅក្នុងប្រទេសជាតិអានឹងគេហៅថា epidemic អានឹង pronunciation របស់វាគឺថា epidemic គឺថាការរាលត្បាតអូខេពាក្យទី2បងប្អូន polio បងប្អូនក្នុងចំនួន1940ឬមួយ50ឬមួយ60នឹងបងប្អូនជំងឺគេហៅថា polio នេះអាចធ្វើឲ្យមនុស្សស្លាប់ហើយអាចធ្វើដល់មនុស្សដែលថានេះដៃនេះជើងបងប្អូនអា polio នេះខ្លាំងមែនទែនជំងឺស្វិតដៃស្វិតជើងមានប្រជាជនច្រើនស្វិតដៃស្វិតជើងនៅក្នុងពិភពលោកនឹងស្លាប់ដោយសារជំងឺគេហៅថា polio នឹងpolio ពាក្យទី3បងប្អូន spread នឹងគឺថាការរៀលដាលជំងឺដល់គ្នាទៅវិញទៅមកភាគច្រើនបងប្អូនពេលមាន epidemic មួយនៅក្នុងសហរដ្ឋអាមេរិកឬមួយប្រទេសជាតិផ្សេងៗទៀតគេតាក់ស្កាត់ដើម្បីកុំឲ្យ epidemic នឹងឬមួយ pandemic នឹងវារៀលដល់ខ្លាំងមែនទែនហើយភាគច្រើននៅថាពេលចំនួននឹង polio នឹងគឺថារៀលដាលធ្វើឲ្យមនុស្សឈឺហើយមនុស្សស្លាប់បងប្អូនឥឡូវពាក្យទី4សំទុះ injection គឺថាការចាក់ថ្នាំof course the scientist ឬមួយ the doctor ដែលថាឈ្មោះ Jonas Salk នឹងគាត់បាន came up with a vaccine to help with the injection with polio នឹង injection គឺថាការចាក់ថ្នាំ number 5បងប្អូនលេខ5គឺថា weaken នឹងគឺថាធ្វើឲ្យវាចុះខ្សោយអានេះ virus polio virus នឹងលោកបញ្ជាក់បណ្ឌិត Jonas Salk នឹងគាត់បានរកឃើញថា virus ឬមួយ vaccination ដើម្បីជួយប្រជាជនកុំឲ្យមានរោគហ្នឹងដូចថាគាត់ធ្វើម៉េចរកវិធីម៉េចដើម្បីកាត់តាក់ស្កាត់ទៅថាកុំឲ្យមានរោគហ្នឹង real ទៅទៀតបងប្អូនSo he was trying to stop the epidemic of polio. And then មួយពាក្យទី6បងប្អូន vaccine គឺថា vaccine ទៅចាក់ថ្នាំ vaccine នឹងដូចកាលយើង4-5 ឆ្នាំមុនពេលមានបញ្ហាជាមួយ the COVID-19 ហើយគេរកឃើញថ្នាំវិទ្យាសាស្ត្រដើម្បីថ្នាំពេទ្យដើម្បីជួយកាត់ស្ទាក់កុំឲ្យរៀលដាល COVID-19 ហ្នឹងយើងត្រូវតែចាក់ថ្នាំគេហៅថា vaccine គឺថាវ៉ាក់សាំងហ្នឹងបងប្អូនលេខទី7បងប្អូន scientist នឹងគឺថាអ្នកវិទ្យាសាស្ត្រនឹងបងប្អូនបើសិនយើងអត់មាន doctors ឬមួយ scientist ទេបងប្អូនគឺថាជំងឺរោគពេទ្យនៅក្នុងពិភពលោកហ្នឹងគឺថាมันអាចទប់ស្កាត់បានទេដោយសារតែលោកបញ្ជាបណ្ឌិតប្រុសស្រីទាំងអស់វិទ្យាសាស្ត្រទាំងអស់ហ្នឹងធ្វើការដូចថាតំណតំណងគ្នាដើម្បីរវិទ្យាសាស្ត្រអ្វីមួយដើម្បីទាក់ស្កាត់ viruses ឬមួយ diseases ហ្នឹងគឺថា scientist គឺថាវិទ្យាសាស្ត្រហ្នឹងបងប្អូនឥឡូវលេខទី8 viruses
viruses គឺថាមេរោគឬមួយជំងឺ viruses យើង you know the COVID-19 viruses can cause death in a lot of people if you don't have the vaccine a viruses នេះវាអាចធ្វើឲ្យសុខភាពយើងទន់ខ្សោយហើយធ្វើឲ្យយើងនឹងឈឺមែនតើ so viruses គឺថាមេរោគឬមួយយើងឮគេថា bacteria នឹងគឺថា bacteria នឹងបងប្អូនឥឡូវលេខទី9 saved នឹងការរក្សាទុកឬaway មួយដែលថា if you want to say save someone's life that has joys សង្គ្រោះជីវិតម្នាក់អ្នកណាគេនឹងគេថា saving someone's life but that saved នឹងគឺថារក្សាទុកបងប្អូនឥឡូវពាក្យទី10 successful ថាជោគជ័យជោគជ័យនៅក្នុងការរដែលថាវិធី away ដើម្បីជួយសង្គ្រោះប្រជាជននៅក្នុងពិភពលោកនឹងពី polio នឹងឥឡូវនេះខ្ញុំបងប្អូនខ្ញុំនឹងអានរឿងដែលថាគេហៅថា informational text នេះដើម្បីចែករំលែកដល់បងប្អូន non fiction ថារឿងដែលគេមិនប្រឌិតទេរឿងនេះគឺថារឿងពិតដែលថានៅក្នុងសាលាដែលថាខ្ញុំជាអ្នកគ្រូយ៉ាងខ្ញុំចូលចិត្តបង្រៀនកូនសិស្សរបស់ខ្ញុំដែលថាអ្វីថាតាក់ទងនឹង science ឬមួយតាក់ទងនឹង history ដើម្បីឲ្យកូនសិស្សរបស់ខ្ញុំហ្នឹងចេះច្រើនឡើងច្រើនឡើងនៅក្នុងវិជ្ជាសាស្ត្រហ្នឹងបងប្អូនឥឡូវនេះរឿងដែលថាខ្ញុំនឹងអានឲ្យបងប្អូនស្ដាប់ហើយបងប្អូនអាចឮពាក្យដែលថាខ្ញុំបានចែករំលែកដល់បងប្អូនហ្នឹងនៅក្នុង content នេះណាបងប្អូនដើម្បីឲ្យបងប្អូនយល់ឲ្យច្រើនឡើងនៅក្នុង content area នេះJonas Salk. During the polio epidemic, doctors needed a way to stop the spread of the disease. បងប្អូនពាក្យ disease គឺថាជំងឺរោគពៀននឹងបងប្អូន disease. Scientists thought they could stop polio by injecting people with a weakened polio virus. These injections are called vaccines.It was hard to make a polio vaccine from a living virus. Scientists were worried that even injecting people with a weakened virus might make them sick. Dr. Jonas Salk decided to create a vaccine using dead polio viruses. Other scientists did not believe Salk's idea would work.But in 1955, he successfully made a safe vaccine that prevented polio. His vaccine saved thousands of lives and helped stop the spread of polio. Salk vaccine is the only polio vaccine now used in the United States. Many decades ago.When there was a polio epidemic គឺថាការរាលដាលនៅក្នុងប្រទេសសហរដ្ឋអាមេរិកអានឹងមិនគ្រាន់តែក្នុងប្រទេសសហរដ្ឋអាមេរិកទេនៅប្រទេសផ្សេងៗទៀតរាលដាលមេរោគដែលគេហៅថា polio នេះវាខ្លាំងមែនតើដុកទ័រផ្សេងៗទៀតគេស្វែងរក vaccine នឹងគឺថាដើម្បីឲ្យស្កាត់មេរោគហ្នឹងបងប្អូនប៉ុន្តែវាពិបាកហ្នឹងដុកទ័រ Jonas Salk នេះគាត់ decided គាត់បានសម្រេចចិត្តថាគាត់នឹង create គាត់នឹងរក vaccine របស់ vaccine នឹងយក dead polio virus នេះថា polio នឹងមេរោគនឹងវាឆ្លងខ្លាំងមែនតើហើយគាត់ចង់យក dead នឹងវាថាមេរោគដែលថាបានងាប់ហើយមេរោគដែលថាបានវាស្លាប់ហើយនឹងវាគាត់យកមកចាក់ស្ទាក់ដែលថាមេរោគនឹង in 1955 okay he successfully madea safe vaccine that prevented polio តាំងពីដុកទ័រនឹងលោកបញ្ជាបណ្ឌិតបានស្រាវជ្រាវរកឃើញមកឥឡូវគេនៅតែប្រើវ៉ាក់ស៊ីននឹងដែរដើម្បីជួយស្កាត់ឬមួយ prevent កុំឲ្យមានមេរោគនឹងទៀតបងប្អូនណា polio នឹងខ្លាំងមែនទែនបងប្អូនធ្វើឲ្យមនុស្សស្លាប់ឬមួយឲ្យខូចដៃខូចជើងអានេះគ្រាន់ថាចែករំលែកដល់បងប្អូនប្រសិទ្ធអានេះសង្ឃឹមតែបងប្អូនប្រសិទ្ធទាំងអស់គ្នាបានរៀនពាក្យខ្លះៗពីនាងខ្ញុំទូចស៊ីណូនឥឡូវនេះបងប្អូនខ្ញុំនឹងលាបងប្អូនជួបបងប្អូនទៀតលើក្រោយទៀតដើម្បីឲ្យបងប្អូនរៀនជាមួយនឹងនាងខ្ញុំអរគុណច្រើនបងប្អូនសូមបងប្អូនជួយចែករំលែកវីដេអូរបស់នាងខ្ញុំទៅដល់អ្នកផ្សេងៗទៀតអរគុណច្រើនបងប្អូនជួបគ្នាលើក្រោយទៀតបាយបាយ